ខ្ញុំបាទឡាយសមៀនសូមជម្រាបសួរលោកអ្នកនាងដែលកំពុងស្ដាប់កម្មវិធីព័ត៌មានពេលល្ងាចរបស់ VOD ដែលមានផ្សាយផ្ទាល់តាមរយៈវិទ្យុសារីកា FM 106.5 រាជធានីភ្នំពេញវិទ្យុ 95.5 ខេត្តសៀមរាបវិទ្យុ 105.75 ខេត្តបាត់ដំបងនិងវិទ្យុគិរីដងរែក 90.25 ខេត្តឧត្តរមានជ័យជាទីមេត្រីមេតិការព័ត៌មានសំខាន់សម្រាប់ថ្ងៃអង្គារទី15ខែកក្កដាឆ្នាំ2014នេះរួមមានសមត្ថកិច្ចខាត់ខ្លួនតំណាងរាស4រូបបន្ទាប់ពីការប៉ះទង្គិចដោយហិង្សារបួសមនុស្សជាង30នាក់នៅក្បែរទីលានប្រជាធិបតេយ្យសង្គមស៊ីវិលសង្ឃឹមថាព្រះមហាក្សត្រនឹងមិនឡាយព្រះហស្ថលេខាលើច្បាប់តាក់ទងតឡាការរួមទាំងព័ត៌មានមួយចំនួនទៀតដែលនឹងជម្រាបជូនលោកអ្នកនាងស្ដាប់ជាបន្តបន្ទាប់លំដាប់តទៅនេះខ្ញុំម៉ាក់ឡាយសាមៀនសូមជូនព័ត៌មានពិស្ដាមន្ត្រីឃ្លាំមើលសិទ្ធិមនុស្សដែលបានតាមដានការបង្ក្រាបនៅទីលានប្រជាធិបតេយ្យនៅព្រឹកថ្ងៃអង្គារនេះអះអាងថាមានមនុស្សជាង30នាក់រងរបួសក្នុងនោះសន្តិសុខដែលមានរបួសមានចំនួនច្រើនជាងបាតកោខណៈបាតកោរបួស6នាក់ប៉ុន្តែសមត្ថកិច្ចអះអាងថាសន្តិសុខរបស់ខ្លួនរបួសជិត40នាក់រីកាបន្តដោយកញ្ញាចនសេណុចប្រធានផ្នែកបច្ចេកទេសស៊ើបអង្កេតរបស់អង្គការលីកាដូលោកអំសំអាតប្រាប់ VOD នៅរសៀលថ្ងៃអង្គារទី15មិថុនាក្រោយពេលប៉ះទង្គិចគ្នានៅព្រឹកមិញនៅពេលទៀមទីឲ្យបើកទីលានប្រជាធិបតេយ្យនោះបានបណ្ដាលឲ្យមនុស្សជាង30នាក់រងរបួសក្នុងនោះសន្តិសុខរងរបួសច្រើនជាងបាតុករខណៈបាតុកររបួស6នាក់ចំណែកអភិបាលរងខណ្ឌដូនពេញលោកសុកពេញវុឌ្ឍដែលបញ្ជាកងកម្លាំងសន្តិសុខនោះអះអាងថាសន្តិសុខរបស់ខ្លួន39នាក់រងរបួសក្នុងនោះរបួសធ្ងន់ចំនួនពីអ្នកកំពុងស្ថិតក្នុងការសង្គ្រោះបន្ទាន់អ្នកនាំពាក្យសាលារដ្ឋាភិបាលភ្នំពេញលោកឡុងឌីម៉ង់បន្ទោសថាអំពើហិង្សាកើតឡើងដោយសារតែបាតុករធ្វើការតវ៉ាមិនគោរពច្បាប់មានលោកនាយកដាក់ប្រកាសថាបានដឹកនាំបាតុករខុសច្បាប់ហើយអញ្ចឹងទេក្រុមសម្បត្តិណត់យើងគឺយើងចុះទៅធ្វើការរៀបចំទៅតាមភារកិច្ចរបស់ខ្លួនទីតាមសម្បត្តិណត់ដោយសារពីការបាត់បង់ទៅប្រទេសដូចយើងទទួលការបាត់ពីកម្លាំងយុវជនដែលនឹងឯកណបកសង្គ្រោះជាតិហ្នឹងគឺឲ្យលបុះ37អ្នកហ្នឹងបាទហើយមានពីយ៉ាងហ្នឹងដូចខ្ញុំថាយើងអាចខ្លួនគោខ្លាំងមែនទែនដោយសារពីគាត់ប្រើដបងទីបរគាត់ហ្នឹងអាដបងទីហ្នឹងគាត់លួចដាក់ខ្សែហើយសង្គ្រោះខ្លួនដាក់ដៃមួយខ្សែហើយក៏ចាក់ដីចំចូលប៉ុន្តែបេក្ខជនជាប់ឆ្នោតគណបកសង្គ្រោះជាតិលោករៀលខេមរិនដែលមានវត្តមានក្នុងព្រឹត្តិការណ៍នោះមានប្រសាសន៍ថាក្រុមសន្តិសុខទេជាអ្នកបង្កហិង្សាតាំងពីដើមមកនៅពេលដែលមានការសម្ដែងមតិនៅចិត្តទីលានប្រជាធិបតេយ្យជារឿងមួយដែលមួយបង្កាច់ហើយសូមបីតែពីព្រឹកនេះខ្ញុំជម្រាបថាពីព្រឹកនេះខ្ញុំក៏ដោយលោកជាមួយរួចជាតិសម្ដែងរៀបដែលចូលរួមនេះបានខែមទាំងប្រាជ្ញាសិទ្ធិអាកាសមេត្រូក្រែងក្រែងទេអហិង្សារហូតដល់មានបញ្ហាប្រជាប្រជាការឡើងគាត់មិនតែប្រៃស្បីឲ្យទៅទៀតប៉ុន្តែអ្វីដែលខ្ញុំនៅទីនោះគឺខ្ញុំខ្ញុំខែទៅពំពាក់ទេវៃនឹងខ្ញុំទៀតហើយយើងបានទៅមិនតបតយើងនៅតែធំវត្តដែរតែគេនៅតែយើងរហូតបាទអញ្ចឹងហើយតែនេះគឺជាដំបងគឺសំណងអីគឺតែទៅទេសតាអែគង់ឈៀវគឺជាតាមទឹកគ្មានចាក់សំបងចាក់អីនេះគឺជាកំពុងតែយើងដាក់ទៅជាតិជារឿងធម្មតាគឺជួសតាហើយតាមទឹកគឺគេជាអ្នកចាប់ដើមនិយាយទៅលើសកម្មជនលោករៀលខេមរិនបញ្ជាក់ថាលោកស្រីមួសុខហួរក៏បានដាក់លិខិតជូនដំណឹងទៅក្រសួងមហាផ្ទៃមុនពេលជួបជុំនៅទីលានប្រជាធិបតេយ្យនេះដែរសមាគមការពារសិទ្ធិមនុស្សអាត់ហុកបានថ្កោលទោសចំពោះការប្រើហិង្សានេះអាត់ហុកចាត់ទុកការប្រើអំពើហិង្សារវាងកងកម្លាំងប្រដាប់អាវុធកងសន្តិសុខខណ្ឌដូនពេញដែលមានដំបងឈើគ្រប់ដៃនិងក្រុមបាតុករមួយចំនួននៅលើស្ពាននាគក្បែរទីលានប្រជាធិបតេយ្យនៅព្រឹកនេះថាធ្វើឲ្យប៉ះពាល់ដល់សេរីភាពបញ្ចេញមតិដោយសន្តិវិធីដែលធានាដោយរដ្ឋធម្មនុញ្ញប្រធានផ្នែកស៊ើបអង្កេតសិទ្ធិមនុស្សនៃសមាគមអាត់ហុកលោកនីចារ្យាមានប្រសាសន៍ក្រៅពីសេចក្តីថ្លែងការណ៍ថាអំពើហិង្សានេះកើតឡើងដោយសារតែរដ្ឋាភិបាលបិទទីលានប្រជាធិបតេយ្យព្រោះទីកន្លែងនោះជាទីតាំងមួយសម្រាប់ឲ្យប្រជាពលរដ្ឋបញ្ចេញមតិប៉ុន្តែអាជ្ញាធរបានដាក់កម្លាំងគ្មានអ្នកគ្រប់គ្រងមកតទល់ជាមួយបាតុករជាធម្មតាទេតើមានអំពើហិង្សាឬមានការចោទប្រកាន់ក៏ប៉ុន្តែ
mình trời ao miên ẩm bơ hàng xa nó to để tiệt chẳng hết bán chia nơi không cho bà bát cam cả nam miên ẩm bơ hàng xa kì ao cướp cướp ẩm bơ hàng xa nó người bán thấy chúng sai tránh đầm bay từ đâu cả lái thơ đào sản tây vị thi gì luôn mình thấy phở phe san sóc chẳng thế là không thông bình cá phở phe san sóc khó cho bà nó hơi để nuốt mọi miên ẩm bơ hàng xa là biếm nè cả nhà bà sông cua chết bán tránh sẽ cái đây thành cá phlim phlim đôi sông đan cá sọc đài nơi ẩm bơ hàng xa chấm phu cá bát tung kịch ní hai tháng luôn bạc cần yộc nâng cơ rốt nơi cô cá ạ hàng xa hai quan tro รอสกรรมเพียบในการเตรียมเตียสัตว์เสรีเพียบขนมกาบันเจนมาเตะระบอบประเจี๊ยบปรวัตตามกรบรูปเพียบโดยสันเตวิธีนังอาหังสาจิมวยคณีนิได้คณะปัสสังกรุจิตเตรียมเตี้ยอ้อยดอนแรงไปกระจุนจบชนะดำนางรีระบอบขลุนได้อัญญาโทบานขวดขลุนตรึกมันหนูส้มันเจตหาอำเภอหังสานุกการล่างนกเป้ไปกระจุนจบชนะดำนางรีคณะปัสสังกรุจิตดังน้อมปาตะกอประมาณใบตึกบุญรอยเนะเตรียมเตี้ยอ้อยบางตีเลียนประเจี๊ยทับไตคนใต้บรรทบมกกอบตุหังสาหลังได้สมัติกับเบ้ากรอบใบแสงจำนวนปรามกรอบผ่องขยมโจนสไลน์หน่อยวิวดีพนมเปิงบาทโดนเนียงได้กำปองสดาบจิตติเมตรัยบรรทบไปเมียนกาปาตังเกิดได้หังสานุกำลังประดับอาวุธบานควักลวนไปกระจุนจบชนะตำแหน่งเรียกนาปัสสังครูจิตจำนวนบนรูปโยกเตกันสนองการทันนกโกบาร์มาสมโตนกโกบาร์ดีชนีพนมเปิงต่อตอนนี้ส้มดับกาสะสู้ระเบียงขยมบ้านจมวยหนึ่งลูกยมสะคอนได้กำปองตามด้านกาดในนี้ฮัลโหลจมีบสู้ลูกยมสะคอนบ้านจมีบสู้ลูกจมีนบ้านลูกยมสะคอนตามหมกดอลเป็นนี้สมัติเกิดบานดอลเลนตำแหน่งเรียแตงนูฮาวดินเนอบ้านหมกดอลเป็นมองซ้ายยังเคยทาตำแหน่งเรียบุญรูปตำแหน่งเรียจดดาวขณะปัสสุจิตบุญรูปได้บานกดล้วนตังปีอมเชียงดอกประประบันนั้นมาตอนเป็นนี้ยังเหมือนตอนจะบ้าหาตาหนึ่งในนองก้าหรือก็เหมือนคุณเตอร์ตะโบงดับใบสาตูบันไทยในไทยที่ยังเคยทาปอนยังคละบันอาอังคาดับนาเดชถึงเตอร์บางที่เป็นจูนตามเรียนสำนักมุ้ยเตอร์สาตูในสลาดับโบงมีหนึ่งเป็นไทยไทยปอนยังคละเทียดในดับบันเตอร์ส่องไฟคาสำนักที่สังดูรู้เนื้อในนองกาอาราคาโคบาดีจึงเป็นอย่างไรสิคนไทยในไล่ยังเคยกำลังสมัครกันได้เมียนวอกเมียนไทยเลยนั่งจะเอารถยนต์บานที่ดำเนินเช่นอมดาวรถยนต์สำนักนี้ได้เมียนกระจกใหม่มันอาจมือแต่ท่านสำนักที่ดูรู้เนื้อนองรถยนต์กระจกมาเนื้อรู้สิอย่างไรสิไทยมันเคยเป็นนิจาผมโมกนองระหว่างคอนโทรลในใจมันต่อผมโมกนองเราสิมันควรชื่อท่านางที่จดนาฏนาปาตะกุนบุญรุ่งนุกรัฐบาลบรรจุนเตอร์สะสู้ในตลาดบงริจนีมันเป็นอย่างไรสิปกติท้ายมุ่นนี่บรรทัดจะดำนางที่จดนาฏคนใช้โรงพยาบาลของเราบัตรคิวบุญจมุยแต่ก่อนนี้มันต่อไปโรงพยาบาลโจทย์การนองกาประธานโคบาริจนีมุ้งเราจุกจมุยนั่งนองกาแต่มาดองลูกอาอังคารัฐบาลในการคุ้มครูนหรือก็ดักแรงดำนางจดนาฏบุญรุ่งนั้นคือในมองฟรามบุนิสนั่งดังไอ้บัตรเซนที่มันต่อเลยที่นั่งดึงจูนติดขัดตัวในสลาดับบงดับใบจอดประกันปัตย์มาตัวมองซ้ายนี่ยังเคยอย่างดับนั่งในการดึงจูนในแต่ลงที่ต้นอะไรบ้างบ้างบ้างจังท่าตาสมัติเกิดแตงนุบานจอดประกันดับนางเรียแตงนุปีบอดเอาไว้ได้มาตามลูกตามดานในประกาศตีนุอามาดอปีนี้ส่งใบใจสังคมสิบวันก็มันตอนดังท่าการจอดประกันในดำนางรีสอร์ทนาวธนาคารสังกูคิดได้บางควอดลูนุบอสเอาไว้ได้ได้เอาไว้ได้ยืนซึ่งการควอดลูนดำนางรีสอร์ทนาวต่างดูนั้นคือพื้นล่างประมาณมีซีกับนกลงอีเมียนกาปักตะเคียนมุ้ยเมกาต่อสู้มาเตะในซีเรียนเกียร์ตกใจได้เนี่ยคอนโทรลนั้นคือจุ่มรุ่นเอาราคาปิดบ้านบ้าเกียร์ซีเรียนเกียร์ตกใจนั้นเอาเมียนกาสำได้มาเตะเอาสังเกตีลังเวงให้กับตัวปีเมียนกาปักตะเคียนเรียนกรมเนี่ยต่อว่าให้นั่งตอนสอบมาบอกเรียนดีนั่งมาดาวอยู่บูกังสองครั้งยังคืนเรียนการปลดเรียนนางเรียนใบเนี่ยเรียนจริงบ่าบ่ามาดอลเป็นนิตาเมียนกาต่อว่านางเมียนปฏิกรรมอย่างน่าได้จมพูเหอการจับครูนางเรียดอลเหมือนเมียนใดกาปีตลาการนี่บ่าบ่าตามมายังสาธุสังคมส่วนมาจมลุ่นได้กอดตามดานปฏิการนี่ลูกทางคาการจับลุ่นุกมันเมียนมูลทานครึ่งบาทล้อตีดาวจีมุ้ยไปเกิดจากดังปีอันยาโคได้ทาเลียกอดนักบานรบุคเชียงตามกับเนี้ยน้องเปรียบปักสังเกตไอเดียนะฮะบานเกียกำลังสมัครสังเกตนั่งหาหรือหมดสะสู้
hay đại lái dương ban xã su đồng nàng đi chợ na lục quan chay để lục ban sâu chút nước ha nơi non ca bậc than có ba đi chúng tôi cũng chưa miên tới nhà mùi rú có xã su đồng nàng đi chợ nào đồng đài bậc tay bắt chào bậc can giang na bậc tổ chức được bài nhiều phần miên chi sống cùng với bên nhé lục an ca mình toàn có tu ban chỉ bắt chào đại lái thì hay đại lái phần miên đại ca bậc ca nên cứ ha bậc tổ chức địa nhà xã tu hay nâng tập trung tập tâm là đồng bốn đảm bảo xã tu hay cho tập can hay ai nâng cung luôn nơi công ty kia phải so nơi ngày như sai mà đong bạc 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 ở quân trai lục nhom sẽ không sản phẩm đây cà pin cái này cắt hết bạc ba chỉ một điểm đi lục bạc bạc đôi lần liên đai cầm phong đáp tìm tới riai sẽ đây đây cà đại gia lại mới tiền nè đây cà bị xét robot ông ca xã bạch chi chiết tổ tu bẩn túc ai kia chụp hiệp này chạy cấm nâng mê thay vì nơi ngày ông kia ní ông pia vinh đo pram hàng sạt cam bạch chi lực cầm phu ai kia chụp hiệp này propon tala cả đòi pizza là na chiết mấy muôn lai để họ lịch há lơ sạc đây biển chụp bắp bay tẹt tôn nâng tala cả đây cà bẩn tóc đã lục tăng vì đà sạc đây biển chụp bắp tăng nút rùm miên chụp bắp đây pizza hiệp chấm nâng cà bật bật tới này ở đom cấm bậc sa này ông chạy cấm chụp bắp đây pizza khăn thịt cá này chạy cấm nâng phải ri nhà nâng chụp bắp đây pizza hiệp chấm nâng cà bật bật tới này ông cà tala cả không sản xuất sao bồ miên nơi ngày thì đọc răm khai cả đàn này luật sư Gabriela Knoll nơi cà phê sẽ bỏ ông cá sạp rượu chiết tự tu bẩn túc ai kịp hiếp này trái crom nâng mây thì ở đăng tam đẹp bộ bài thả cô ca nâng khâm xa này sẽ đẹp tiếng bắp ní bạc bò dạng thun thô đó cô ca ai kịp bỏ tờ lá ca luật sư bẩn to thả ông nách bỏ cửa xuống dự tịch thò đại chiếc thả bán nịch tệ bỏ tệ bạc nơi tầm miên ca chưa chết nâng trẻ ạ tư một lưu ông nách tờ lá ca cứ chụp bắp tháng nít bài chụp đo sật ông nách đo cửa xuống dự tịch thò bẹp bò nâng ca đạo bánh chô ra chân à xâm bòn đồng nà ca nâng hệ rành vật thô bỏ đòm cửa bậc xa này ông chào cửa tử vinh lúc xây bằng tò thà ca mình bàn bánh trách thả bàn tháng phí ní ở đạch bị khní cứ nôm ở ca ăn vọt tù nít tí rồi bỏ chào cửa nâng phải hiện nhà mình ai đồng nà ca bật cốp đòi ai kịp hiệp lúc xây gặp phía lá bà rộng thà sức đầy bình chụp bạp thầy nụ ai nhận rất bình tân lời sức rồi bỏ trái cớm nâng phía hệ nhà. Chúng tôi sẽ rời phiếp này cả bằng chênh mẹ tệ nâng công quát này cả cả phía sắp tập hiệp rồi bỏ sát bán tờ lá cả. Nông ca chờ rớt cả đỏ chênh nâng nị tệ vị thi này cả đạo vị nấy lời trái cớm chỉ đàm. Lúc xây ở đằng tiệt thà lúc xây bàn đạo lý khách xa ở sát bán sắp hiếp bị trả nà chỉ thamay lời bổng riêng chụp bạp này. Hơi cầu chấm rung bèm hạc sát công lai bè hoa lê khá lúc nà sức đầy bình chụp bạp này miên ca chô ruông bà đò mà tệ dụ bó là bị cực hiệu kì bẹp bòn. Nhóm xôm ông phiêu nhiều, bèm hạc sát nông niêm trên đẹp cà phía ông nay tờ lá cá. Nâng cà phía sạc thân nhiên nâu, sạc mạng phiêu bọc dụng rộng áp dụng công oi bà ông lai bà lê khá lê khá bà ká oi bà bà nó chụp bạp này. Đâm bày cả lê cầm phúc tu nữ tì rộng bò bà phôn tờ lá cá lê cầm phúc ai kỳ rịch phiêu nâng phiêu mân miêng bò tờ lá cá nâng. Nè xâm rộp xâm rú cầm rộng sáng kết cá xa văn á ca này mình chạm đồ sân mân nút Campuchia luộc đồ chí sất ở đằng đại thà. Cầm ông ca xâm cung xí vớ, cầm nẹ vinh dục cân nâng cầm phật tê chìa mạch chạm nuôi mình cái đầy bùi bà rõm bằng tuộc bì bì nất lời sức đầy phiên chú bắp tháng 7 nì. Đại phụ kê dù thà mình ai thân hiệp bán nơi ai kỳ rích đo sát bán tờ lá cả lời. Lúc thà bà tụ bày chìa sức đầy phiên chú bắp nít bàn chai ngầm nót ao chai crom nâng bởi rì ở nhà. Trời bật khát đạch khát nơi area bót ở phía khách không bị sai nơi dỗ bài cái đây. Tại cả tá nít nơi tài mình phiêu cho bà lùa, đời xa mình miên ca ngầm nót bì toàn là cam trẻ lẹ nà mùi. Bởi xân chìa chai crom rư bởi rì ở nhà mình cho bẹp bón nâng sạc mập hiếp nơi dỗ bài. Nôm ở miên ca ăn vọt ca nghĩ mình miên ai kỳ kịp hiệp. Vì nơi tài mình phiêu cho bà lùa, tao thà há mình oi khai từ chìa mà chừng sạc cam nâng không đạp bạc dỗ bài. Bởi xân chìa bỏ sai tam thì ta nấy vì ai tha chặt ra nông để nhá mình ai châu rùm cho nông nạp bạc cám mình nông nạp bạc dục bài để phục cái ao chân đi áp chiếc cần làm mình thấy dương cho ai biết thiết ba lô trong tha ham khoát mình ao châu chỉ sumai chất sạc cảm mình thấy chặt ra nông để nhá có chỉ bộ rồi chỉ bộ rồi sumai đại chất cốt nói từ miền sét không ca bách nào về là phục cái bách nào cho được làm nàng đi VOD មិនអាចសុំការឆ្លើយតបពីមន្ត្រីព្រះបរមរាជវាំងលោកអ៊ំតារាវុធពាក់ព័ន្ធនឹងព្រះរាជដំណើររបស់ព្រះមហាក្សត្រលើការស្នើសុំនេះបាននៅឡើយទេចំណែករដ្ឋសភានិងព្រឹទ្ធសភាក៏មិនទាន់មានប្រតិកម្មអ្វីទាក់ទងនឹងសំណើរបស់សង្គមស៊ីវិលជាតិនិងអន្តរជាតិឲ្យមានការពិនិត្យលើសេចក្តីព្រៀងច្បាប់ទាំង3នេះនោះដែរគូបញ្ជាក់ថាសេចក្តីព្រៀងច្បាប់នៃតុលាការទាំង3នេះត្រូវបានអនុម័តដោយរដ្ឋសភាកម្ពុជានៅខែឧសភាឆ្នាំ2014ពិនិត្យនិងយល់ព្រមដោយព្រឹទ្ធសភានៅខែមិថុនាឆ្នាំ2014និងត្រូវបានប្រកាសថាស្របរដ្ឋធម្មនុញ្ញដោយក្រុមប្រឹក្សាធម្មនុញ្ញនៅខែកក្កដាឆ្នាំ2014បច្ចុប្បន្ននេះសេចក្តីព្រៀងច្បាប់ទាំងនេះស្ថិតក្នុងដំណាក់កាលចុងក្រោយនៃការត្រួតពិនិត្យហើយនឹងត្រូវឡាយព្រះហស្ថលេខាប្រកាសឲ្យប្រើប្រាស់ដោយព្រះមហាក្សត្រព្រះបាទនរោត្តមសីហមុនីខ្ញុំតាំងវីដា VOD ភ្នំពេញរីឯសេចក្តីរាយការណ៍តកតទៅនឹងគណៈកម្មការរងចាក់អូសអង្គឯណោះវិញបន្ទាប់ពីពុំមានដំណោះស្រាយទៅតាមការសម្រេចរបស់ក្រុមប្រឹក្សាអាជ្ញាកណ្ដាលដែលតម្រូវឲ្យរោងចក្រផ្ដល់ប្រាក់ឈ្នួល 100% លើប្រាក់ខែនិងប្រាក់អត្ថប្រយោជន៍ផ្សេងៗកម្មកររោងចក្រអូសអង្គប្រមាណ600នាក់នៅថ្ងៃអង្គារនេះបានធ្វើបាតកម្មបិទផ្លូវជាតិលេខ4ដែលបណ្ដាឲ្យកកស្ទះចរាចរណ៍ពេញមួយថ្ងៃ
រាយការណ៍បន្តដោយកញ្ញាឡុងគីមម៉ារីតាកម្មករកាត់ដេរប្រមាណ600នាក់នៅរោងចក្រអូសេអង់ស្ថិតនៅភូមិព្រៃទាសង្កាត់ចោមចៅខណ្ឌពោធិ៍សែនជ័យនៅព្រឹកថ្ងៃអង្គារនេះបិទផ្លូវជាតិលេខ4ដើម្បីជំរុញឲ្យភាគីរោងចក្រនិងស្ថាប័នពាក់ព័ន្ធអន្តរាគមន៍ដោះស្រាយបញ្ហារបស់ខ្លួនការបិទកំណត់ផ្លូវជាតិលេខ4នេះធ្វើឡើងចាប់តាំងពីម៉ោង8ព្រឹកដែលបណ្ដាលឲ្យមានការកកស្ទះចរាចរណ៍រហូតមកដល់ម៉ោង6ល្ងាចនេះមិនទាន់មានភាគីរោងចក្រឬមន្ត្រីស្ថាប័នពាក់ព័ន្ធចេញមុខដោះស្រាយនៅឡើយទេអគ្គលេខាសហជីពចលនាកម្មករលោកហ៊ូនវណ្ណាប្រាប់ VOD ថាកម្មករឈានដល់ការបិទផ្លូវនេះដោយសារភាគីរោងចក្រមិនចេញមកដោះស្រាយហើយនៅតែបន្តអូសបន្លាយពេលវេលានិងមិនគោរពទៅតាមសេចក្តីសម្រេចរបស់ក្រុមប្រឹក្សាអាជ្ញាកណ្តាលដែលតម្រូវឲ្យរោងចក្រផ្តល់ប្រាក់ឈ្នួល 100% នៃប្រាក់ខែ104ដុល្លារនិងប្រាក់អត្ថប្រយោជន៍ផ្សេងៗ24ដុល្លារទៀតក្នុងកំឡុងពេលក្រុមហ៊ុនព្យួរការងារកម្មករក៏ប៉ុន្តែភាគីរោងចក្រផ្តល់ឲ្យកម្មករត្រឹមតែ50ដុល្លារប៉ុណ្ណោះលោកបានបន្តថាថ្ងៃនេះបើនៅតែមិនមានដំណោះស្រាយកម្មករទាំងអស់នឹងបន្តធ្វើកោតកម្មនិងហាយក្បួនទៅក្រសួងការងារឬផ្ទះលោកនាយករដ្ឋមន្ត្រីព្យាយាមធ្វើគ្រប់រូបភាពលហូតដោយធ្វើបាច់ឲ្យស្ថាប័នពាក់ព័ន្ធទាំងអស់ឲ្យជួយអន្តរាគមន៍លហូតដល់ដាក់ញាត់ទៅអស់ហើយក្រសួងការងារក៏យើងដាក់ទៅអស់ដែរតែមិនទាន់ក្រសួងស្ថាប័នណាមួយចេញមុខដោះស្រាយឡើយទេបាត់តែបន្តិចទៀតហ្នឹងគាត់នៅទៅផ្ទះសម្ដេចហ៊ុនសែននៅតែខ្មៅតំណាងកម្មកររោងចក្រអូសេអង់អ្នកស្រីកៅកំហៀងនិយាយថាការធ្វើបាតកម្មរបស់កម្មករនៅក្នុងរោងចក្រជារៀងរាល់ថ្ងៃហាក់គ្មានស្ថាប័នពាក់ព័ន្ធណាមកជួយដោះស្រាយជូនពួកគាត់នោះទេហើយនៅពេលនេះកម្មករកំពុងប្រឈមនឹងការខ្វះខាតព្រមទាំងដល់ពេលគេយកថ្លៃផ្ទះផងដែរអ្នកចាត់ការទូទៅប្រចាំរោងចក្រអូសេអង់ជនជាតិបង់ក្លាដេសលោកសាឡូឌីនប្រាប់ VOD ថារោងចក្រពុំមានលទ្ធភាពផ្តល់ឲ្យកម្មករបន្ថែមទៀតទៅតាមសេចក្តីសម្រេចរបស់ក្រុមប្រឹក្សាអាជ្ញាកណ្តាលនោះទេព្រោះរោងចក្របានដំឡើងអស់ពីសមត្ថភាពហើយលោកបន្តថាការធ្វើកោតកម្មបិទផ្លូវរបស់កម្មករគឺជារឿងខុសច្បាប់ក្រុមហ៊ុនខាតបង់ប្រាក់ជាង2.5លានដុល្លារសហរដ្ឋអាមេរិកហើយរាល់ឯកសារពាក់ព័ន្ធគឺយើងបានផ្ញើជូនមន្ត្រីនៃក្រសួងការងាររួចរាល់ហើយខ្ញុំបានប្រាប់សហជីពនិងកម្មករទាំងនោះថាបើសិនជាពួកគេចង់ឃើញនៅវិក័យប័ត្រទាំងនោះគឺយើងអាចផ្ញើឲ្យពួកគេបានហើយពួកគាត់អាចគិតគូរតាមនឹងបានថាតើក្រុមហ៊ុនខាតបង់ប៉ុន្មាននោះតើយើងអាចសងពួកគាត់ដោយរបៀបណាអគ្គលេខាធិការរងគណៈកម្មការសម្រាប់ដោះស្រាយកោតកម្មនិងបាតកម្មទៅតាមក្របមុខសញ្ញានៃក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈលោកវង្សសុវណ្ណមានប្រសាសន៍ថាកម្មករដែលចូលរួមកោតកម្មទាំងអស់គួរតែគោរពច្បាប់ក្នុងការធ្វើកោតកម្មដោយគុំធ្វើការបិទផ្លូវនាំឲ្យមានការកកស្ទះចរាចរណ៍លោកបន្ថែមថាបើភាគីរោងចក្រនៅតែមិនគោរពទៅតាមសេចក្តីសម្រេចរបស់ក្រុមប្រឹក្សាអាជ្ញាកណ្ដាលកម្មករគួរតែដាក់ពាក្យបណ្ដឹងទៅតុលាការជាជាងការធ្វើកោតកម្មបិទផ្លូវនៅតែគិតវិទ្យាការនេះចេញតាមក្រមហើយថាត្រូវតែអនុវត្តតាមសេចក្តីគប់របស់ក្រុមសាញាកដាលដែលបានចេញរួចហើយហ្នឹងគឺអាហ្នឹងគឺគេមានថាចន្ទទានចិត្តរបស់គេគឺមិនបានអនុវត្តគឺគេមានទុះទាន់កម្មកររោងចក្រកាត់ដេរសម្លៀកបំពាក់អូសេអង់ហ្គាមែនប្រមាណ1500នាក់បានផ្ដាំធ្វើកោតកម្មនៅមុខរោងចក្រចាប់តាំងពីថ្ងៃទី23ខែឧសភាមកបន្ទាប់ពីភាគីរោងចក្រប្រកាសផ្ជួរការងាររបស់កម្មករចាប់ពីថ្ងៃទី26ខែឧសភាដល់ថ្ងៃទី26ខែមិថុនាដោយមិនបានជូនដំណឹងក្នុងពេលកំណត់ត្រឹមត្រូវតាមច្បាប់ដោយគ្រាន់តែបញ្ជាក់ថាគ្មានអ្នកបញ្ជាទិញខ្ញុំឡុងគីម៉ារីតា VOD ភ្នំពេញបាទលោកនាងដែលកំពុងស្ដាប់ជាទីមេត្រីរីឯសេចក្តីរាយការណ៍ដាច់ដោយឡែកមួយទៀតជនរងគ្រោះដែលនៅរៀនពីការធ្លាក់ឧទ្ធម្ភាគចៈមិនអាចបញ្ជាក់ពីមូលហេតុច្បាស់លាស់នៃការធ្លាក់ឧទ្ធម្ភាគចៈបាននៅឡើយទេដោយហេតុផលថាឧបទ្ទវហេតុនោះកើតឡើងលឿនពេកដែលមិនអាចចងចាំបានលោកចេងសម្បូរដែលជាជនរងគ្រោះមិនត្រូវបានអនុញ្ញាតឲ្យចូលជួបដោយផ្ទាល់ដើម្បីសាកសួរនៅមន្ទីរពេទ្យកាលម៉ែតទេតែសាច់ញាតិរបស់លោកបានផ្ដល់សម្ភារដល់អ្នកសារព័ត៌មានបងប្អូនជីដូនមួយរបស់ជនរងគ្រោះលោកសល់សេរីតែកំពុងនៅថែទាំលោកចេងសុកសម្បូរប្រាប់ VOD នៅព្រឹកថ្ងៃអង្គារនេះថាពេលយន្តហោះធ្លាក់ភ្លាមនោះជនរងគ្រោះក៏បានងើបផុតចេញពីលើទឹកបន្ទាប់មកស្រវេសវ៉ាតោងឡើងហែចេញទើបគាត់នៅមានជីវិតលោកបន្តថាដោយសារអ្នកជំងឺអស់កម្លាំងទើបវិជ្ជាបណ្ឌិតចាក់ថ្នាំងងុយដេកដើម្បីបំបត្តិការឈឺចាប់ហើយមិនអាចផ្ដល់ព័ត៌មានដោយផ្ទាល់បានពួកយើងក៏អត់ទាន់បានជជែកជាមួយគាត់ច្រើនបាននិយាយជាមួយគេបាទក៏ប្រាប់ថាមកផ្លឹបដែលគាត់ចោះទៅនឹងទៅគាត់ក៏ងើបផុសមកវិញដែលគាត់បាននិយាយហើយងើបផុសមកវិញគាត់ក៏សវេសវ៉ាតោងហើយមានអ្នកស្រុកអីគាត់ជួយនៅនឹងហ្នឹងណាបាទបាទបើតាមលោកសល់សេរីវិជ្ជាបណ្ឌិតលើកឡើងថាលោកចេងសុកសម្បូរមានរបួសផ្នែកខាងក្រៅដោយបែកក្បាលដៃ
chướng nâng khuôn, tại mình miền bạc bóp này kháng khăn khuôn tế. Vì vậy đi mình toàn ai chạy tốn rốt mần trầy cơ xuân cả phía chiệt lục tìa bánh, đảm bây mình chạy phim mùa hẹt này cả sẽ ở thông phía chạy bà nâng lao tế nâng ngay ông kia này. Chúng này lục hồn xóm ồn, mê mình chia cá con bồ tốt, đặc chân chún lê càng dập rộng buồn. Sau này thà nằm bốn nơi gần lái ở thông phía chạy thả lẹ thà, mùa hẹt này ở bạc đập hẹt đôi xa tại kén mà xin. Ở bạc đập hẹt thả lẹ ở thông phía chạy này, bàn bàn đà ai mà nụ buồn nẹ xa lát, nâng mùa nẹ rộng rộng búa nâng tờ chui sân cửa toàn bề. Tam cao đa xong chú mua bì gần lái gạt hẹt ở đằng thà, mà nụ bàm nẹ nụ, mìa chú mua ốc bàn nà hà, yên chăn nà rết, thón văn đi, khám bồn nán. Nâng chênh sọc xâm bố, đài nơi ruột riêng miên chì vật. Sạ sót đài trời ban sông bị tật, miên xa lạ xa nàm rồi bố. Nâng chiêm lỡ đài, nâng riêng cái. Nâng trời ban rốt khơi chàng chọc xài cổ vắt ca biến nâng cả ấy. Ủa thông phê chạy chạy, ban thật lẹ nơi khôn nông rôn đài thúm, nâng trời muối. Nâng một đống bôn tình nia kia bây xò, phùm bây tì tối xong cắt bây xò, khăn đằng cao. Cà bị bật ngay chán, tì đập bốn khai cả đà chỉ nằm bị bón đập bùn. Bạn lâu nâng nâng sạp cho tì lúc này, nâng bàn sạp bắt dọc cả phí sạch đầy phí. Bộ rốt bàn sạm rõ tập này bê khơi cường chạy cầm hốn chú chai rùm lốp dọc đầy. Nâng bắt dọc cả một tiết sạch đầy phí. Sạ là riêng và bật thoa chấm rõ nơi cổ rề. Thông lên bà chiếc thư phá tay, bọn đồ miên ai kỳ rì. Bọn đồ miên ôn tạ chiếc nơi bê này, chùm điệp chú nơi lúc nuôn bò rần. ប្រជាជនហ្វីលីពីនរាប់ពាន់នាក់បន្តចាប់ដើមជម្លៀសចេញពីសហគមន៍ឆ្នេរសមុទ្រនៅភាគខាងកើតប្រទេសរបស់ពួកគេនៅថ្ងៃអង្គារនេះខណៈដែលខ្យល់ព្យុះទីហ្វុនរ៉ាម៉ាសុនបានកំពុងប្រមៀនបោកបោកមកកាន់តំបន់នោះយ៉ាងខ្លាំងវាជាខ្យល់ព្យុះដំបូងគេបំផុតដែលប៉ះទង្គិចប្រទេសហ្វីលីពីននៅដើមឆ្នាំ2014នេះដែលជាការចាប់ដើមទទួលរដូវវស្សាចូលមកដល់ ហើយវាមើលទៅអាចនឹងបក់ចំខែតអាល់បាយចម្ងាយ340សាប់គីឡូម៉ែត្រពីទីក្រុងម៉ានីលករយាល័យអូតូនីយមប្រទេសហ្វីលីពីនបានដឹងថាមានគ្រួសារហ្វីលីពីនពីរម៉ឺន720គ្រួសារត្រូវបង្ខំឲ្យចាកចេញពីលំនៅឋានរបស់ពួកគេនៅខេត្តនេះហើយយ៉ាងហោចណាស់10,000គ្រួសារទៀតកំពុងធ្វើដំណើរទៅកាន់ទីសុវត្ថិភាពហើយព្យុះទីហ្វុននេះត្រូវគេប៉ាន់ប្រមាណថាមានកម្លាំង150 គីឡូម៉ែត្រក្នុងមួយម៉ោង ឬក៏150គីឡូម៉ែត្រក្នុងមួយម៉ោងវាកំពុងតែសម្ដៅបោកបោកមកកាន់ប្រទេសហ្វីលីពីនជាពិសេសនៅខេត្តអាបៃភីកង្កើតប្រទេសការិយាល័យអូតូនីយមប្រមានថាខ្យល់ព្យុះទីហ្វុនរ៉ាម៉ាសុនអាចនាំឲ្យមានទឹកភ្លៀងជន់ជោនិងលិចលង់ជំរៅ3ម៉ែត្រការវិឆ្នាំទៅមិញព្យុះទីហ្វុនដល់កាយសាហាវ មួយឈ្មោះហាយ៉ាន់បានបោកបោកចំប្រទេសនេះម្ដងហើយបណ្ដាលឲ្យប្រជាជនហ្វីលីពីនដែលរងគ្រោះដោយសារខ្យល់ព្យុះនោះនៅតំបន់ក្លូម៉ាន់ប្រមាណជា600,000នាក់បានស្លាប់សហគមន៍មូស្លីមតវ៉ានៅខាងមុខស្ថានទូតអ៊ីស្រាអែលនៅក្រុងបាងកកសហគមន៍មូស្លីមជាច្រើនរយនាក់ធ្វើបាតកម្មនៅខាងមុខស្ថានទូតអ៊ីស្រាអែលនៅទីក្រុងបាងកកនៅថ្ងៃអង្គារនេះដើម្បីតវ៉ាប្រឆាំងការវាយប្រហារពីសំណាក់កងទ័ពអ៊ីស្រាអែលទៅលើប្រ
ដោយអ្នកតវ៉ាមូស្លីមស្រែកតវ៉ាឲ្យរដ្ឋាភិបាលអ៊ីស្រាអែលបញ្ឈប់ការវាយប្រហារហើយទទួលថាគឺជាការរំលោភសិទ្ធិមនុស្សដ៏ធ្ងន់ធ្ងរការតវ៉ារបស់សហគមន៍មូស្លីមនៅក្រុងបាងកកធ្វើឡើងចំពេលកងទ័ពអ៊ីស្រាអែលបន្តប្រតិបត្តិការកងទ័ពអាកាសវាយប្រហារដែនដីប៉ាឡេស្ទីននៅតំបន់ហ្គាហ្សាស្ទ្រីបចូលដល់ថ្ងៃទី7នៅថ្ងៃនេះហើយបើតាមព័ត៌មានជនស៊ីវិលប្រមាណ80%អ្នកបានស្លាប់ពួកគេភាគ
ដែលបានប្រកាសថាលោកបានជួបលោកកណៈលោកបានគីមុនអគ្គលេខាធិការអង្គការសហប្រជាជាតិប្រកាសថ្កោលទោសទាំងពួកហាម៉ាស់ប៉ាឡេស្ទីននិងកងទ័ពអ៊ីស្រាអែលពីប្រទេសជប៉ុនណោះវិញនាយករដ្ឋមន្ត្រីជប៉ុនស៊ីនโซអាបេអំពីនីតិកាលប្រធានាធិបតីចិនស៊ីជីងភីងឲ្យបន្ធូរបន្ថយឥទ្ធិពលកងទ័ពរបស់ខ្លួនដែលកំពុងប្រើប្រាស់នៅក្នុងតំបន់ដែលលោកសង្ឃឹមថាលោកនឹងបានជួបលោកមេដឹកនាំចិនរូបនេះនៅចុងឆ្នាំនេះ លោកស៊ីនโซអាបេបានថ្លែងនៅក្នុងកិច្ចប្រជុំសភាជប៉ុនកាលពីថ្ងៃច័ន្ទថាលោកចង់ជួបដោយផ្ទាល់ជាមួយលោកស៊ីជីងភីងនៅក្នុងវេទិកាសហប្រតិបត្តិការសេដ្ឋកិច្ចអាស៊ីប៉ាស៊ីហ្វិកនៅទីក្រុងប៉េកាំងនៅខែវិច្ឆិកាខាងមុខនេះលោកអ្នកអាចស្ដាប់ឬអានព័ត៌មាន VOD ឡើងវិញតាមរយៈគេហទំព័រ www.vodhotnews.com
Pot Yoga. Chúng luôn đầy thí rồi dạy bê chất đọc chân nàm, rồi biên cầm hôn ai kỳ chún, rồi bỏ môn trái miên âm nạch mới rụp, chỉ môi nẹp hùm lò biên nơi sọc cầm bông trả lạch khẹt cầm bông chân nàng, nơi tài mần toán đọc xài chọc. Bọn tài bê này, phía kỳ cầm hôn bàn bằng càng giả mập hiếp, thơ vừa rồi bỏ bọt lượt đầy cầm bông chọc bằng đắng nơi tờ lạ cả. Nẹ niên thò dày lẽ thơ vừa giật đầy lì cả. Tuy bằng thuật tử, trong hôn ai kết chân rồi bỏ nẹ miên âm nạch mũi, bán pra cường chạc chú cháy, phơ rồi bóng, công nát trong đây mùi gần lánh, nơi phùm lò biên sọc công bông trở lại khách công bông chân nặng. Đói mình rung chăm sức đầy xâm rách, phi tờ lạc cá, cả đàn này chung lụt đầy thư đầu rằm rãi nì lại. Trong hôn lúc trở bàn nẹp hùm lò biếng chăm tờ rút mắt cực nhiệt hạ. Chủ mục hề đi xí, rồi bỏ lục xây chìa khến, phê rì dìa lục xùy xám, rất mạnh trái cổ xuống rai nâng thăm một phút, mất bị cả nạp bạc và chế chân Campuchia. Nơi châm ngay bà mát bay tờ buôn mát, bị ca rật than trong hôn, nẹp hùm lò biếng, nẹ xây ôm sổ phí, pháp vị ở đi, đòi thơ cài vị cá, đây mặt hàng chẳng ôl tờ cường chạc, đá cầm bông chú trái, nước đây mặt hàng tiết, chút tực nệch bận đà. Nẹ xây riêng rốt đang ôl đàm cò thá, chất đập chân nằm hợp ní, bộ kê bàn đạp bị bận đấng, tới tờ là cá, rôm trang sự thả bàn chết thông thống, dọc chiêng mà rồi mà phê bận đằng mọc hỏi, đầm bầy sông ăn trả cúng, tốp cắt công ôi cầm hôn, rôm lốt dọc đây nẹp hùm. Đăng năng nẹp hùm rụng ní bàn tỏ thá, ở vây đẹp bộ kê tờ tuôn bàn mọc vĩnh, bị sự thả bàn tàng nú, cứ đầm năng nẹp hùm bà mùi nẹ, đầy chanh mọc tỏ vá, trở bàn cầm hôn chập đạp bồn tình kia, năng đập bì nẹp xinh tiết. Rùm tèng nợ xây phóng, còn bóng chọp bị bẩn đẳng. Nợ xây ôm sổ phí ở đằng tiệt thả, bị xách chương này từ tiết. Bên ní, cầm hôn bàn chút cầm một cơ bà mắn bây đời nét, bà đắp đào cầm bất, nâng ở vột xây tiết. Xâm rắp tục tốt nâng nẹ phúm đã hiên tranh tàu vả. Rì ai xa mặt đặc cách chấm rốt chật bì rời nét, bàn đạp bóng ri lòng bót phúm. Cùng riêng nẹ cà phía đấy, mình áo chanh mục rìa ràng, sẽ cầm ở phía vừa rồi bóng rồi bọc rồng hôn bọt dược đây nẹ phùm. Ở cái xa hai bộ phút xâm rạp nẹ phùm kì nhóm. Xâm rạp bộ kì nhóm đã phía bằng đăng tay tà lạ ca mùi rơi đắp bằng đăng tà lạ ca mà đã chắc ca mùi nà tê. Bọc rồng hôn đang liêm xong bây tại tam tu sạp, có rồng hôn có tà lạ ca chắc ca đây. Nhưng chắc kì nhóm kết hà, bọc bọn tà lạ ca khá miên dốt tà thoa tê xâm rạp ក៏ហៅរបស់តឡាការព្រោះតឡាការបច្ចុប្បន្ននេះມັນមានយុទ្ធសាស្ត្រទេសម្រាប់ខ្ញុំបើតឡាការមានយុទ្ធសាស្ត្រនោះខ្ញុំនឹងចូលខ្លួនបន្តែបើតឡាការគ្មានយុទ្ធសាស្ត្រខ្ញុំមិនអាចចូលខ្លួនបានដាច់ខាតព្រោះចូលទៅក៏គ្មានយុទ្ធសាស្ត្រសម្រាប់ខ្ញុំដែរអ្នកភូមិអះអាងថាអ្នកស្រីអ៊ុំសុភីបានចេញមុខយ៉ាងសកម្មប្រឆាំងលោកស្រីជាខេងជាប្រធានក្រុមហ៊ុនKDCដើម្បីការពារដីអ្នកភូមិរហូតបាត់បង់តួនាទីជា
ីតំណាងអ្នកភូមិលោពីងរូបនោះឲ្យដឹងទៀតថាចំនួនអូបន្លាយចិត្ត10ឆ្នាំមកនេះធ្វើឲ្យពួកគេជួបគ្រោះអត់ឃ្លានដោយគ្មានដីសម្រាប់បង្កបង្កាន់ផលជាកត្តាជំរុញឲ្យកុមារបោះបង់ការសិក្សាហើយពលរដ្ឋខ្លះចេញទៅរកការងារនៅក្រៅប្រទេសដោយខុសច្បាប់ប្រឈមនឹងគ្រោះថ្នាក់កុមារាអាយុ13ឆ្នាំឲ្យដឹងថារូបគេឈប់រៀនតាំងពី3ឆ្នាំមុនដោយសារគ្រួសារក្រីក្រហើយពេលនេះឆ្លៀតមកលេងផ្ទះបានពី3ថ្ងៃនឹងក្រុងត្រឡប់ទៅធ្វើកម្មករលើទូកនេសាទនៅប្រទេសថៃវិញនាពេលឆាប់ៗនេះដើម្បីជួយសម្រួលបន្ទុកម៉ែឪផ្ទះខ្ញុំអត់មានអីធ្វើផ្ទះអត់មានបាយមាននឹងរឿងខ្ញុំទៅធ្វើថៃតំណាងអ្នកភូមិលោពីងម្នាក់ទៀតដែលពេលនេះមិនបានចេញមុខសកម្មតវ៉ាគឺលោកសសុងដែលតឡាការធ្លាប់ចាប់ខ្លួនដាក់ពន្ធនាគារអស់6ឆ្នាំដោយសារតែប្រឆាំងនឹងក្រុមហ៊ុនរបស់លោកស្រីជាខេងដើម្បីការពារដីអ្នកភូមិនោះឲ្យដឹងពេលស្កាត់ជួបនៅក្នុងចំការចិត្តផ្ទះរបស់លោកថាអ្នកភូមិដែលកំពុងតវ៉ានោះពួកគេពិតជាមានដីនៅកន្លែងដែលក្រុមហ៊ុនកំពុងវិតយកនោះមែនប៉ុន្តែលោកហាក់គ្មានជំនឿថាប្រព័ន្ធយុត្តិធម៌បច្ចុប្បន្ននេះនឹងស៊ើបអង្កេតរកការពិតនោះទេបរោះវ័យ60ឆ្នាំរូបនោះក្រានរំលឹកដល់ក្រុមអ្នកតវ៉ាឲ្យចេះសាមគ្គីគ្នានិងប្រយ័ត្នចាញ់ឧបាយកលមនុស្សខិលខូចមួយចំនួនដែលក្រុមហ៊ុនរៀបចំញុះញង់ឲ្យមានហិង្សាហើយប្រើតឡាការចាប់ខ្លួនច្បាប់សម័យឥឡូវគេមិនសូវទទួលស្គាល់ខាងយើងប្រជាពលរដ្ឋទេគេទទួលស្គាល់ខាងផ្នែកខាងដូចថារដ្ឋបាលអីគេហ្នឹងបើគេចាត់ចែងមកគេវាយយើង10ដំបងអីអញ្ចឹងទៅគេថាអត់វាយសោះក៏មានត
tại dương còn đã đào mồi một cái thai dương pon pon thực hiện ấy kia chẳng còn miệt đấy rồi chập nó nhầm khơi những con pon từ này kia mà chìm luôn nó clash vào cốc nữa ở miền tô xót đào chập đào đạp và bật mọt vào ấy chứ còn miệt đấy nó vô về chợ lộc chợ lom chả nào mà giang này cái đấy cá bít ngay từ đập mũi hai cả đá năm pì pon đập bún cơ xương ở dưới thoa tranh lịch khẩn on tra cùng mũi tơ sa la đập bông hạt cầm bông chăn đào dùng tam bẩn đăng nẹp húm bắt sập bầm bún cù sá nước khom tay chết sọc cầm bông tra lách hạt cầm bông chăn cơ xương ở dưới thoa bánh chắc nông lịch khẩn nụ thả chấm lụa đầy ní sát thắt nông đan sa mặt tắc chợ bò tala ca nở lại đôi chân nét cơ xương sna ở chợ cấm nâng prerich anh nhá sa la đập bông hạt ní bị chà ra na tam nị tệ vị thị chấm bọn tai đẹp phùm à ăn thá mọc đọt bề ní lục say chìa khính mình ban bánh chốt sạc mà phìp cường chạ chú chai lợ đầy miền chùm lúa tam lịch khất ăn trà công rồi bỏ cơ xuống yo tịt thọ tì đầm nàng riết mọc bị cân nặng bạ phải chìa chôn Campuchia lục say lao khính đai đẹp phùm à ăn thá thọp hào đầm nàng đẹp phùm tới chốt đầm bầy sầm rộp sầm rúa chùm lúa lục say chìa khính ai vi ở đi đằng thả còn mình đằng pi lịch khất ăn trà công rồi bỏ cơ xuống yo tịt thọ tì bọn tai lục say bên chẹt thá cầm hôn KDC còn bông chi diêm đỏ sải nằm bay bên chấp chùm luôn nụ hay là lấy đi xe má có quạt phồm hai quạt có bông tại thư ca xâm rộp xâm rú nhập quạt đăng thạc quạt xâm rộp xâm rú đọc quạt nái ha còn lòng tới lục sải chìa khến thốt cho đỏ sải mà đòn hỡi đại bán đòn prạc tự ai nẹp phùm mùi chùm nút để tỏ vá nằm bay bên chấp chùm luôn bọn tại bên nút nẹp phùm đập ra mùi cử sạp xinh tiết chán cháo rồi bỏ cắt chanh tỏ vá chết mẩy ប្រធានផ្នែកស៊ើបអង្កេតនៃសមាគមការពារសិទ្ធិមនុស្សអាតហុកលោកច័ន្ទសវេតយល់ថាចំនួនដីធ្លីនៅឡងពីងនេះដោយសារអ្នកមានអំណាចមិនគ្រប់ច្បាប់ហើយដូចជាហេតុដែលធ្វើឲ្យអនុស្សាវរីយ៍ការអនុវត្តបបប្រយោជន៍នឹងគឺអ្នកក្រមិនអាចអ្នកមានស្តង់ដារទីតាមដំបងរហូតដល់ទីបំផុតទីបំផុតផ្លាស់ខ្លួនហើយជាប់គុកហើយស្ដីត្រូវបាត់បង់សិទ្ធិនឹងដូចជារឿងមួយដែលគួរឲ្យសោកស្ដាយហើយយើងជួយបារម្ភណាស់ខ្លាចប្រទេស
đầm năng đẹp phum à ăn thá, cầm hôn khe đi xí, bật chế bán tình đầy mùi dùm này khá, nơi đầm bàn nụ, đầm bầy áp thị vọt. Bọn tái, mộc đọt bình ní, bộ kê 84 cửa xa tiết, miền đây chiêng 182 hectare, trở bàn cầm hôn cầm bóng vừa rồi bóng bọn chốt, đòi mình tôn bắt đầu xâm nọng. Còn lòng tới cầm đáy nơi châm lụt đầy thị nơi Campuchia, chứ mùi nạ miền ẩm náy, bàn rồi lốt tờ vinh. Đòi xa, bà mốc rất thà bị bá, bàn tranh ôn trả cúng, đôi chỉ cắt đây nơi đầm bằng bằng cọ chiêng 12 hectare, ôi nẻ tò bà vinh. Cá tranh án vụ cắt cắt đây nơi sọc chân lụt khát cửa chết tôm hôm 720 hectare, ôi nẻ tò bà chỉ đàm. Ta châm lụa đầy thị nơi lò piền bính, ách bình chập ban nơi bình ná. Xong tiền nên ra tháng đó người ta chui lưu, chia đi, nơi phùm lò piền bằng cọ gần rào, rồi vùng cái nhóm phong, rồi cầm hôn mà lùm lụt tiền. Hay khám miên sầm mặt tạng cách ná, khót cầm hôn bàn tới miên tay sầm mặt tạng cách mà khót, vụ bà chia bà rõt, chẳng lại khám miên. Bạn thưa anh là nà tê hạt ấy, bạn tạng lạ cả, chẳng bày cả chập nên cái nhóm. Nên khi nhóm thọ sử lẽ, vì ổ đếp nụm bình. Xâm rạp bọt dự ca mùi tiệt, ạ tạ sinh nhàn và bạc thọ cứ chia bạp hốp này mô tận nạp hiếp xâm rạp và chia chôn cổ rầy kháng thấp bồn. Tại và chia chết ní, công phong tài chú phụ tư rô ca phạp bắt đầu đột hồn mùi. Ở rồi dạ bế chia mùi tu sử vọt mộng ní, và chia chôn cổ rầy rô bọn nẹ, đại phía tràn chia bờ rõ, bàn riệp ca chi mùi đại cu đại mộc bì à xì à khnê, mộc bì bà tế chấn nâng bà tế à xì đà tây đà tây tiệt. Hồi chùm nguồn khmênh, đại chạp cầm nát bì cù xoa mây phẹt dìa tiền ni, cầm bông tài cài lạng. Tại phía trán nơi khmênh tiền ni, chùa bà tế, nâng ca rực an nơi xa la viên. Hồi xử tại mùi phía bấy bàn bọc bóng cháu ca sạc xa. Ta bụ kê nâng xoay anh rộp tì cân lành, rồi bọc bụ kê bàn tế nơi khu nông xung cung cổ rế. Bì tì cọng xe u, nẹ rì cá, chè xôn sọt chờ, miền bò rà miến mặt thèm tiết bì rương ni. Hồi lục nguồn bò đến, nâng cả nhà chạp cả vầy chuôn dịch đầy price xâm rùa. Ija gàl khi sinh bà ta, tiếp tay trở lập mọc bì thuốc cả. Hồi côn pro phí nẹ ra bọc niên cầm phung linh pro lành kì. Niên mọc bì pro tích mong gù lì. Tại côn pro bọc niên đại miên ảy dụ bạch nam nâng pram nam bàn cát nơi chú lì. Bộ kê tăng ọc nê rô nâu chú mùi sạch lai chôn chít cổ rê rô bạc nê. Công cầu rô bạc nêng mình chú chí phía xa cổ rê. Hỏi mình nê dây phía xa mông gô lý nụ tì. Tại nêng dây tha nêng sức khâm tha bộ kê. Nâng mình phlích đa ông cầm nà rô bạc bộ kê nụ tì. Thật
ខ្ញុំតែងតែរំលឹកកូនប្រុសរបស់ខ្ញុំថាពួកគេក៏ជាជនជាតិម៉ុងโกលីដែរខ្ញុំប្រាប់ពួកគេថាខ្ញុំមកពីទីនោះហើយពួកគេគួរតែមានមោទនភាពដែលពួកគេជាជនជាតិម៉ុងโกលីប្រទេសមួយដែលមានអត្រាកំណើនទីបំផុតនៅលើពិភពលោកដែលជាការប្រឈមដ៏ធំមួយសម្រាប់ការអភិវឌ្ឍទៅថ្ងៃអនាគតរបស់ប្រទេសមួយនេះបណ្ឌិតហងអ៊ីនយូជាប្រធានសមាគមគ្រួសារដែលមានពហុវប្បធម៌នៅសេអ៊ូល ប្រធានសមាគមគ្រួសារដែលមានពហុវប្បធម៌នៅសេអ៊ូលលោកមានប្រសាសន៍ថាចំនួនក្មេងដែលមានឪពុករឺម្តាយមកពីក្រៅប្រទេសកំពុងតែកើនឡើងអត្រាកំណើនលឿនជាងក្មេងដែលមានឪពុកម្តាយជាជនជាតិកូរ៉េសុទ្ធសាធគ្រួសារដែលមានពហុវប្បធម៌ គឺពិតជាជួយដល់អត្រាកំណើននៅក្នុងប្រទេសនៅឆ្នាំ2050ពួកគេនឹងបង្កើតបានដល់100%នៃអត្រាប្រជាជនសរុបនេះមានន័យថានឹងមានការផ្លាស់ប្តូរដ៏ធំមួយនៅក្នុងសង្គមកូរ៉េហើយរដ្ឋាភិបាលត្រូវតែទទួលខុសត្រូវសមាគមគ្រួសារដែលមានពហុវប្បធម៌គឺជាសញ្ញាមួយនៃការទទួលខុសត្រូវបញ្ហានេះវាផ្ដល់សេវាថែទាំទាំងខាងវិជ្ជាសាស្ត្រនិងអ្នកបោះប្រេ ដូច្នេះគ្រូសាស្ត្រទាំងនេះអាចទទួលបានការព្យាបាលមិនថាពួកគេនិយាយភាសាអ្វីក៏ដោយវាមិនទាន់អស់នៅឡើយទេខណៈដែលវាជាផ្នែកមួយនៃគោលនយោបាយថ្មីរបស់រដ្ឋាភិបាលដែលបានផ្លាស់ប្តូរសៀវភៅសិក្សានៅសាលារៀនដែលបរិយាកាសនេះគេនិយាយថាសង្គមកូរ៉េគឺជាសង្គមដែលមានពហុជាតិសាសន៍ និងពហុវប្បធម៌ហើយការវិដើមខែនេះអាញាធិបតីបានបើកសម្ពោធសាលាទី1ដែលឧបត្ថម្ភដោយសាធារណជនសម្រាប់ក្មេងដែលមានពហុវប្បធម៌នៅទីក្រុងសេអ៊ូល ពេលនេះថ្មីៗនៅឯសាលាកំពុងតែរៀនភាសាកូរ៉េជាភាសាទី2របស់ពួកគេ ហើយផ្លាស់វេនគ្នាដើម្បីណែនាំខ្លួនពួកគេអ្នកផ្លាស់ពាក់អាវកាក់ពណ៌ខៀវដែលមានឈ្មោះសាលារបស់ពួកគេនៅលើនោះគឺដាងសុំជាពាក្យចាស់បុរាណរបស់ភាសាកូរ៉េសម្រាប់ពាក្យថាស្រឡាញ់ត្រូវបានប៉ះនៅលើខ្នងអាយុ18ឆ្នាំលៀងលីយ៉ានម៉ាន់លីគឺជាសិស្សវិទ្យាល័យនៅទីនេះ នាងបានផ្លាស់ពីប្រទេសចិនមកស៊ីអ៊ូលជាមួយម្ដាយជនជាតិកូរ៉េនិងឪពុកជនជាតិចិនរបស់នាងក្នុងឆ្នាំ2009រហូតមកដល់ពេលនេះដើរសុំមាន 48នាក់ហើយទូយ៉ាងដូចជាលីយ៉ាជាដើមដែលត្រូវបានចិញ្ចឹមបីបាច់នៅក្រៅប្រទេស តែនៅពេលឆាប់ៗនេះអ្នកគ្រប់គ្រងសាលានិយាយថាពួកគេរំពឹងថានឹងចោះឈ្មោះក្មេងៗដែលធំពេញវ័យនៅក្នុងប្រទេសកូរ៉េទាំងអស់ឲ្យចូលរៀននៅទីនេះនេះជាតម្រូវការបន្ទាន់មួយព្រោះមានក្មេងៗជាច្រើនដែលមកពីគ្រួសារដែលមានពហុវប្បធម៌មិនបានចូលរៀននៅវ័យទាំងអស់ទេការអង្កេតមួយកាលពីថ្មីៗនេះបានរកឃើញថាក្មេងៗកូរ៉េដែលមានឪពុកម្ដាយជាជនបរទេសរហូតដល់ទៅ 31%ដែលរស់នៅក្នុងផ្ទះហើយដែលមានន័យថាពួកគេមិនបានរៀននិយាយភាសាកូរ៉េឲ្យស្ទាត់ជំនាញនោះទេហើយនោះហើយធ្វើឲ្យរដ្ឋាភិបាលកូរ៉េខាងត្បូងមានការព្រួយបារម្ភនេះបាត់តាមសម្ដីរបស់ជុងជិនស៊ុងសង្គមវិទូដែលជាផ្នែកមួយនៃក្រុមដែលផ្ដល់អនុសាសន៍ឲ្យបង្កើតសាលាដាំសុំជុងនិយាយថានាងមិនចង់ឃើញក្មេងៗទាំងនេះធ្លាក់ទឹកចិត្តតាមរយៈការអស់សង្ឃឹមទាំងនោះទេ សូម្បីតែវាមានន័យថាការអប់រំពួកគេបំបែកគ្នាក៏ដោយនោះក្នុងគោលសីលធម៌ក្មេងៗទាំងនោះដែលមានប្រវត្តិខុសៗគ្នាគួរតែរួមបញ្ចូលគ្នាជាមួយនឹងសិស្សធម្មតាផ្សេងទៀតតែមានសិស្សដែលមិនសមស្របក្នុងការចូលរៀននៅសាលាធម្មតាដែលមិនមានជំនួយពួកគេមិនអាចរៀបចំខ្លួនដើម្បីចូលទៅក្នុងសង្គមធម្មតានោះទេខ្ញុំគិតថាសាលារៀននេះអាចជាឱកាសចុងក្រោយសម្រាប់ក្មេងៗទាំងនោះ ជុងនិយាយទៀតថាការរើសអើងធ្វើឲ្យជីវិតជួបប្រទះការលំបាកសម្រាប់ក្មេងដែលមានពហុវប្បធម៌នៅក្នុងសាលារៀននិងសង្គមកូរ៉េកឹមហ៊ីគីយុងនិយាយថា
ប្រជាជនកូរ៉េវ័យក្មេងជាច្រើនសម្លុតមិត្តរួមថ្នាក់ដែលមានសាវតាខុសៗគ្នាពីពួកគេដែលមកពីអង្គការមិនមែនរដ្ឋាភិបាលដែលមានឈ្មោះថាសេវរីឈុតរិននិងនិយាយថាពួកគេនិយាយចំអន់ពីរបៀបដែលពួកគេតបតែងខ្លួននិងនិយាយស្ដីហើយគីមនិយាយទៀតថាក្មេងៗជនជាតិកូរ៉េធ្វើបាបក្មេងៗដែលមានឪពុកម្ដាយមកពីអាស៊ីអាគ្នេយ៍ ដោយសារតែផ្នត់កម្រិតដែលគេទទួលបានពីឪពុកម្ដាយរបស់ពួកគេនេះបានលើកឡើងពីចំណុចមួយចំនួនដូចនេះជនរួមក្នុងសូសៀសអេស៊ីក្មេងៗមកពីអាស៊ីអាគ្នេយ៍មិនសូវឆ្លាតដោយពួកគេឬពួកគេក្រីក្រនោះហើយជាមូលហេតុធំបំផុតព្រោះប្រទេសអាស៊ីអាគ្នេយ៍មានការអភិវឌ្ឍសេដ្ឋកិច្ចតិចតួជាងប្រទេសកូរ៉េដូច្នេះនោះហើយជាមូលហេតុដែលពួកគេគិតថាពួកយើងអន់ជាងពួកគេ គីមបន្តទៀតថាសម្បីតែពាក្យថាពហុវប្បធម៌ពេលនេះមានន័យថាលក្ខកំបាំងដែលជាអវិជ្ជមានការបំបែកក្មេងៗទាំងនេះទៅដាក់នៅសាលារបស់ពួកគេប្រហែលជាអាចជួយធ្វើឲ្យការអប់រំរបស់ពួកគេកាន់តែប្រសើរតែវានឹងមិនកាត់បន្ថយបូរេវិនិច្ឆ័យនោះទេនាងនិយាយថាសិស្សកូរ៉េត្រូវការរៀនថាការរើសអើងមិនល្អនោះទេ កាលពីឆ្នាំមុនអង្គការសេរីឈូត្រិនបានដំណើរការកម្មវិធីសាលាបងមួយស្ដីពីប្រឆាំងនឹងការរើសអើងនៅក្នុងសាលាបឋមសិក្សាស៊ីអ៊ូលសិស្សនៅគ្នាដើរតួជាអ្នកសិល្បៈដែលពួកគេសម្ដែងជាក្មេងដែលមកពីគ្រួសារដែលមានពហុវប្បធម៌ខុសគ្នាអាយុ9ឆ្នាំចាអុងស៊ីអ៊ូប្រាប់យើងពីអ្វីដែលនាងរៀនសូត្របាន ខ្ញុំមិនគួរធ្វើបាបក្មេងៗដែលមានឪពុកម្ដាយមកពីប្រទេសដទៃនោះទេចាហើយនឹងមិត្តរួមថ្នាក់របស់នាងមួយចំនួននិយាយថាពួកគេបានរាប់អានមិត្តជាមួយក្មេងប្រុសម្នាក់មកពីគ្រួសារដែលមានពហុវប្បធម៌រួចទៅហើយហើយពួកគេកំពុងជួយគាត់ដោយបង្រៀនគាត់ឲ្យចេះភាសាកូរ៉េ អ៊ីយ៉ាខាល់គីស៊ីបាអតាត្រៃជនជាតិម៉ុងហ្គូលីដែលមានកូនប្រុសវ័យក្មេងពីរនាក់និយាយថាមិត្តភក្តិរបស់នាងបានដាស់តឿននាងពីបរិវិនិច្ឆ័យដែលក្មេងៗមានពហុវប្បធម៌និងជាប្រទេសនៅពេលពួកគេកាន់តែធំឡើងៗតែនាងនិយាយថារហូតមកដល់ពេលនេះកូនប្រុសរបស់នាងមិនទាន់ជួបប្រទេសបញ្ហាអ្វីនោះទេហើយនាងមិនព្រួយបារម្ភពីការរើសអើងនៅទីនេះទេ ខ្ញុំកាន់តែមានការព្រួយបារម្ភតាំងពីកូនប្រុសរបស់ខ្ញុំធំធាត់នៅទីនេះហើយរៀនជាមួយនឹងជនជាតិកូរ៉េពួកគេនឹងមានភាពភ្ញាក់ផ្អើលនៅពេលដែលពួកគេឃើញវប្បធម៌ខុសគ្នាប្រសិនបើពួកគេទៅលេងប្រទេសម៉ុងហ្គូលីហើយតែគេធ្វើដាក់ដូចជាជនបរទេសនៅទីនោះនាងបន្តទៀតថានាងសង្ឃឹមថាកូនប្រុសរបស់នាងធំឡើងមានអារម្មណ៍ថាពួកគេជាជនជាតិម៉ុងហ្គូលីដោយដែលពួកគេមានអារម្មណ៍ថាពួកគេជាជនជាតិកូរ៉េដែរ ព័ត៌មានមកកាន់ VOD តាមទូរស័ព្ទលេខ 092 92 19 02 និង 060 50 50 និង 50 លោកនាងស្ដាប់ជាទីមេត្រីមុននឹងបញ្ចប់កម្មវិធីព័ត៌មានពេលល្ងាចរបស់ VOD ខ្ញុំសូមសង្ខេបព័ត៌មានសំខាន់ៗមានដូចតទៅមន្ត្រីឃ្លាំមើលសិទ្ធិមនុស្សដែលបានតាមដានការបង្ក្រាបនៅទីលានប្រជាធិបតេយ្យនៅព្រឹកថ្ងៃអង្គារនេះអះអាងថាមានមនុស្សជាង30នាក់រងរបួសក្នុងនោះ សន្តិសុខដែលមានរបួសមានចំនួនច្រើនជាងបាតកោខណៈបាតកោរបួសប្រាំមួយនាក់ប៉ុន្តែសមត្ថកិច្ចអះអាងថាសន្តិសុខរបស់ខ្លួនរបួសជិត40នាក់អ្នករាយការណ៍ពិសេសរបស់អង្គការសហប្រជាជាតិទទួលបន្ទុកឯករាជ្យភាពនៃចៅក្រមនិងមេធាវីនៅថ្ងៃអង្គារនេះអំពីពន្យល់ដល់ព្រះមហាក្សត្រកម្ពុជាលើកកម្ពស់ឯករាជ្យភាពនៃប្រព័ន្ធតុលាការដោយពិចារណាជាថ្មីមុនឡាយព្រះហស្តលេខាលើសេចក្តីព្រាងច្បាប់3នៃតុលាការ បន្ទាប់ពីពុំមានដំណោះស្រាយទៅតាមការសម្រេចរបស់ក្រុមប្រឹក្សាអាជ្ញាកណ្ដាលដែលតម្រូវឲ្យរោងចក្រផ្ដល់ប្រាក់ឈ្នួល 100% លើប្រាក់ខែនិងប្រាក់អត្ថប្រយោជន៍ផ្សេងៗកម្មករោងចក្រអូសេអង់ប្រមាណ 600 នាក់នៅព្រឹកថ្ងៃអង្គារនេះបានធ្វើបាតកម្មបិទផ្លូវជាតិលេខ4ដែលបណ្ដាឲ្យកកស្ទះចរាចរណ៍ពេញមួយថ្ងៃ
បាទលោកនាងស្ដាប់ជាទីមេត្រីខណៈពេលនេះកម្មវិធីព័ត៌មានពេលល្ងាចរបស់ VOD រួមទាំងសហការីទាំងអស់សូមអរគុណនិងសូមជម្រាបលា